ផ្លូវលបឿនលឿនភ្នំពេញប្រសੈអនុអនុវិញយើងឃើញថាយើងឃើញថាផ្លូវលបឿនលឿនភ្នំពេញប្រសੈនុគឺនឹងធ្វើឲ្យការដឹកជញ្ជូននិងការធ្វើដំណើរកាន់តែមានប្រសិទ្ធភាពផ្លូវលបឿនលឿនភ្នំពេញប្រសੈនុគឺនឹងធ្វើឲ្យការដឹកជញ្ជូនតំណែងនិងអ្នកដំណើរកាន់តែមានប្រសិទ្ធភាពគណៈដែលរដ្ឋឧបិបាលបានធ្វើការកំណត់កែប្រែខេតប្រសੈនុទៅជាតំបន់សេដ្ឋកិច្ចពិសេសចម្រុះ អេដាមសុនចន្ទថុលទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសាធារណការដែលដកជញ្ជូន ការពីជាថ្ងៃទី7ខែមិถุนាកន្លងទៅនោះបានមានប្រសាសន៍ថាការតបភ្ជាប់រេគនីភ្នំពេញទៅកាន់ខែ%',តាមរយៈផ្លូវលបឿនលឿននេះគឺនឹងចូលរួមចំណាយនៅក្នុងការអភិវឌ្ឍខេត្តជាប់មាត់សមុទ្រអេដាមតេសរតម न्त्री ស៊ុនចាន់ថុលបានបន្តឲ្យដឹងទីថាផ្លូវលបឿនលឿននេះគឺនឹងធ្វើឲ្យការដឹកជញ្ជូនទំនិញក៏ដូចជាអ្នកដំណើរកាន់តែមានប្រសិទ្ធភាពចំណាយពេលវេលាតិចកាត់បន្ថយការចំណាយ នឹងធ្វើឲ្យសេដ្ឋកិច្ចនៅក្នុងខែប្រេសិតនោះកាន់តែមានការរីចចម្រើនអេដាមបានបញ្ជាក់តិថាវានឹងដើតតួនាទីយ៉ាងសំខាន់នៅក្នុងការលើកកំពស់កំណើនសេដ្ឋកិច្ចរបស់ខែប្រេសិតនោះហើយបច្ចុប្បន្ននេះរដ្ឋាភិបាលកម្ពុជាក៏កំពុងតែសហការជាមួយនៅប្រទេសចិនដែលជាមិត្តដាច់ថែបនៅក្នុងការរៀបចំផែនការមេដើម្បីប្រែក្លាយខែប្រេសិតនោះទៅជាតំបន់សេដ្ឋកិច្ចពិសេសចម្រុះអេដាមបាននិយាយតិថារដ្ឋាភិបាលបានស្នើសុំ ទៅដល់ក្រុមហ៊ុន Cambodian PPSAV Express Vehicle LTD ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន China Road and Bridge Corporation ដែលគ្រប់គ្រងផ្លូវលបឿនលឿនក្រោមកិច្ចសន្យាសាងសង់អនុញ្ញាតឲ្យធ្វើដំណើរដោយឥតកាថ្លៃក្នុងអំឡុងពេលសាក់លបងផ្លូវលបឿនលឿនភ្នំពេញប្រសិញ្ញុដែលបានបើកដំណើរការសាងសង់កាលពីខែមិនាឆ្នាំ2019កន្លងតើនោះជាមួយនឹងតឹកប្រាក់ប្រមាណជាជាង2000លានដុល្លារ គឺមានប្រវែងជាង187.5គីឡូម៉ែត្រត្រូវបានគេរំពឹងថានឹងបើកឲ្យដំណើរការចៅនឹងបើកឲ្យប្រើប្រាស់ជាបណ្ដោះអាសន្ននៅក្នុងខែកក្រោយនេះហើយ